ើសពី40ឆ្នាំអ្នកគួរតែដឹងពីអត្ថប្រយោជន៍ដ៏អស្ចារ្យរបស់តែស្លឹកត្របែកតែបើអ្នកអាយុក្រោម40ឆ្នាំអ្នកក៏គួរតែដឹងពីវិធីការពារខ្លួនពីជំងឺតាមរយៈការទទួលទានតែស្លឹកត្របែកនេះផងដែរមូលហេតុដែលអ្នកគួរតែទទួលទានតែស្លឹកត្របែកព្រោះវាអាចជួយឲ្យអ្នកគេងលក់ស្រួលជួយដល់ការសម្រកទម្ងន់ជួយឲ្យស្បែកភ្លឺថ្លាជួយកាត់បន្ថយជាតិស្ករក្នុងឈាមជួយបង្កើនភាពស៊ាំក្នុងរាងកាយជួយប្រឆាំងនឹងជំងឺមហារីកជាដើមអាចនិយាយបានថាស្លឹកត្របែកជាថ្នាំបុរាណមួយដ៏មានប្រសិទ្ធភាពវាសម្បូរទៅដោយវីតាមីន C រួមទាំងសារធាតុ lycopene និងសារធាតុប្រឆាំងអុកស៊ីតកម្មដែលមានប្រយោជន៍ចំពោះស្បែកលើសពីនេះទៀតក្នុងស្លឹកត្របែកក៏មានផ្ទុកនូវសារធាតុចិញ្ចឹមរួមទាំងប៉ូតាស្យូមជួយរក្សាសម្ពាធឈាមឲ្យនៅធម្មតាតែស្លឹកត្របែកមានផ្ទុកសារធាតុប្រឆាំងអុកស៊ីតកម្មមានអត្ថប្រយោជន៍ជួយកាត់បន្ថយ stress និងការថប់អារម្មណ៍ប៉ុន្តែហេតុអ្វីតែនេះគួរទទួលទានសម្រាប់អ្នកមានអាយុ40ឆ្នាំព្រោះវាអាចជួយថែរក្សាសុខភាពបេះដូងរបស់យើងសមាសធាតុក្នុងស្លឹកត្របែកជួយកាត់បន្ថយការគាំងបេះដូងជួយកាត់បន្ថយ cholesterol ក្នុងឈាមជួយការពារថ្លើមពីការបំផ្លាញដោយការញ៉ាំច្រើននិងជំងឺទឹកនោមផ្អែមជាដើមតែស្លឹកត្របែកមានឥទ្ធិពលក្នុងការកាត់បន្ថយខ្លួយកោក្នុងឈាមទទួលទាន12សប្តាហ៍និងកាត់បន្ថយជាតិស្ករក្នុងឈាមដោយមិនមានការកើនឡើងនៃអង់ស៊ីលីនជួយកាត់បន្ថយអារម្មណ៍ stress ជួយឲ្យអារម្មណ៍ល្អបង្កើនប្រសិទ្ធភាពការងារលើសពីនេះវាក៏ល្អសម្រាប់សុខភាពសក់ព្រោះវាសម្បូរទៅដោយវីតាមីននិងជាតិដែររួមទាំងការប្រឆាំងនឹងការរលាកជាដើមបន្ថែមពីនេះវាក៏ជួយដល់សុខភាពស្បែកក្បាលនិងជួយដល់ការដុសសក់រួមទាំងកាត់បន្ថយការជ្រុះសក់អង្គែការឡើងប្រេងជាដើមវាអាចធ្វើឲ្យសក់ទន់ភ្លឺប្រសិនបើអ្នកប្រើប្រាស់តែស្លឹកត្របែកអប់នៅលើសក់អ្នកស្លឹកត្របែកស្រស់អាចជួយកាត់បន្ថយការពងបែកមាត់ឈឺបំពង់កជួយព្យាបាលស្នាមរបួសការពារការឆ្លងរោគនិងការកាត់បន្ថយការរលាកជាដើមវិធីធ្វើទឹកតែស្លឹកត្របែកគ្រឿងផ្សំស្លឹកត្របែកស្រស់ពីស្លឹកនិងទឹកកន្លះលីត្ររៀបចំស្ងោរទឹកនិងនៅពេលដែលវាពុះធ្វើការបិទកម្ដៅហើយដាក់ស្លឹកត្របែកចូលហើយធ្វើការគ្របទុករយៈពេល5នាទីបើចង់ធ្វើជាថ្នាំរាកអ្នកគួរតែទទួលទានមួយកែវរាល់ពេលកន្លះម៉ោងម្ដងក្នុងមួយថ្ងៃហើយប្រសិនបើចង់បានសុខភាពល្អគួរតែទទួលទានមួយកែវជារៀងរាល់ថ្ងៃគឺគ្រប់គ្រាន់ហើយរីឯសម្រាប់ការព្យាបាលចំពោះបញ្ហាឬជំងឺដែលបានលើកឡើងដូចក្នុងវីដេអូនេះអ្នកអាចទទួលទាន3ទៅ4កែវក្នុងមួយថ្ងៃតែកុំទទួលទានរាល់ថ្ងៃព្រោះស្របពេលដែលមានផលល្អវាក៏មានផលប៉ះពាល់ដូចគ្នាចំពោះដំណើរការផលិតមួយចំនួនក្នុងរាងកាយរបស់យើងផងដែរហេតុនេះសម្រាប់អ្នកមានបញ្ហាទល់លាមកឬបញ្ហាផ្សេងៗទៀតគួរកាត់បន្ថយពីការទទួលទានតែនេះព្រោះវាអាចធ្វើឲ្យប៉ះពាល់ដល់ពោះវៀនយើងបានវាល្អតែសម្រាប់អ្នកដែលមានជំងឺរាករូសតែប៉ុណ្ណោះអ្នកដែលកំពុងតែមានជំងឺ